ចាសសូមគោរពជម្រាបសួរបងប្អូនប្រិមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គមយូធូបទាំងអស់គ្នាថ្ងៃនេះឆានែលយើងខ្ញុំបាននាំអារម្មណ៍ប្រិមិត្តមកជួបអត្ថបទព័ត៌មានមួយមានចំណងជើងថាធ្លាប់តែឈរយ៉ាងរឹងមាំនៅលើទីលានប្រកួតតែពេលក្រុងឈុតបែបប្រពៃណីក្នុងថ្ងៃភ្ជាប់ពាក្យសូមជាមីទុនភ្លន់ស្រស់ស្អាតខ្លាំងគួរឲ្យស្រឡាញ់ ចាតែមនជលអត្តបទព្រមមាននេះកាន់តែលំអិនសូមប្រិមិត្តមេត្តាជឿចិត្តសាប់ស្ក្រេបនិងឡាយឲ្យឆានែលយើងខ្ញុំម្នាក់មួយផងចិត្តសាប់ស្ក្រេបរួចហើយសូមប្រិមិត្តក៏ផ្លេចចិត្តនិងសញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតចាដូចដែលបងប្អូនមហាជនជ្រាបហើយថាការពីថ្ងៃម្សិលមិញនេះម្ចាស់មេដៃមាសតៃខ្វាន់ដូកញ្ញាសូនសៀវមី បានភ្ជាប់ពាក្យជាមួយកំឡោះសង្ហាដេវីតធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលនិងចាប់អារម្មណ៍ជាខ្លាំងចាព្រមជាមួយនឹងសារត្រេកអរសាទរចំពោះរូបកញ្ញាផងដែរចាដំណឹងភ្ជាប់ពាក្យរបស់កញ្ញាសូនសៀមីនិងកំឡោះជាងរូបលោកដេវីតខ្លាយជាប្រធានបទយ៉ាងក្តៅគគុកលើបណ្ដាញសង្គមហ្វេសប៊ុក ដែលជាធម្មតាតែងតែកញ្ញាឈរជើងយ៉ាងរឹងមាំនៅលើសង្វៀនស្រាប់តែពេលប្រែខ្លាយជាស្លូតទន់ភ្លន់ស្រស់ស្អាតខ្លាំងនៅក្នុងថ្ងៃភ្ជាប់ពាក្យខុសដាច់ពីសង្វៀនដែលមើលទៅកញ្ញារឹងប៉ឹងរឹងមាំមឹកម៉ាត់មិនព្រមចុះចាញ់ក្លាហានចេះបត់បែនតាមកលៈទេសៈ ចេះដោះស្រាយបញ្ហាជាមួយគូប្រកួតប្រជែងចាដោយឡែកបន្ទាប់ពីពិធីភ្ជាប់ពាក្យហើយនោះកីឡាករណីតៃខ្វាន់ដូរូបនេះបានបង្ហោះរូបភាពជាច្រើនសន្លឹកនៅលើបណ្ដាញសង្គមហ្វេសប៊ុករបស់កញ្ញាដែលធ្វើឲ្យមហាជនមានការចាប់អារម្មណ៍និងរូបសម្រស់របស់កញ្ញាជាខ្លាំងចារូបភាពដែលបង្ហាញពីភាពស្រស់ស្អាត ទន់ភ្លន់គួរឲ្យស្រឡាញ់មិនដូចពីការប្រកួតដែលមើលទៅរឹងប៉ឹងមឹងម៉ាត់នោះទេចាជាចុងក្រោយមានតែពាក្យជូនពរដល់អ្នកទាំងពីរសូមឲ្យមានសេចក្តីសុខឲ្យច្រើនច្រើនអ្វីដែលសំខាន់នោះគឺស្រឡាញ់គ្នាឲ្យខ្លាំងខ្លាំងចាអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតពីឆានែលយើងខ្ញុំ សូមប្រិមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យឆានែលយើងខ្ញុំឆានែលយើងខ្ញុំសូមអរគុណនិងសូមគោរពលា